ខ្ញុំខ្លាចនិយាយខុសខ្ញុំក៏មិនហ៊ានធ្វើគម្រោងស្មុគស្មាញដែរខ្ញុំខ្លាចកណ្ដៀលទ្ធផលខុសថែមម៉ោងក៏ខ្ញុំមិនហ៊ានថែមដែរខ្ញុំខ្លាចខ្ជះខ្ជាយធនធានក្រុមហ៊ុននាំឲ្យក្រុមហ៊ុនខាតបង់កាន់តែខ្លាំងខ្ញុំធ្វើបែបនេះគឺម៉ឺងម៉ាត់ធ្វើតាមការណែនាំរបស់អ្នកដើម្បីគ្រប់គ្រងហានិភ័យជៀសវាងកុំឲ្យក្រុមហ៊ុនមានការខាតបង់ជាក់ស្ដែងថ្មីតើ អ្នកកំពុងតែប្រកែកយកត្រូវតែឯងម្សិលមិញអ្នកថែមទាំងជះទឹកដាក់មេរបស់អ្នកទៀតទង្វើនេះគឺអាក្រក់ខ្លាំងណាស់ លោកប្រធានគូអ្នកគ្រាន់តែចង់ឲ្យខ្ញុំឈប់ធ្វើការដោយខ្លួនឯងព្រោះមិនចង់សងលុយសំណងបូកមួយឲ្យខ្ញុំមែនទេ អ្នកនិយាយផ្ដេសផ្ដាសក្រុមហ៊ុនធ្វើការតាមច្បាប់វិន័យយ៉ាងតឹងរឹងខ្ញុំមិនទាន់បណ្ដេញអ្នកចេញរហូតមកដល់ពេលនេះគឺខ្ញុំចិត្តល្អណាស់ទៅហើយស៊ូយ៉ានអ្នកកុំក្រអឺតក្រទុំពេកតែអ្នកមានសមិទ្ធផលនៅថ្ងៃនេះសុទ្ធតែដោយសារក្រុមហ៊ុនគូស៊ឺបើចាក់ចេញពីគូស៊ឺអ្នកគ្មានស្អីទាំងអស់អ្នកគិតថាអ្នកខំរៀន10ឆ្នាំនឹងខ្លាំងណាស់មែនទេអត់ទេខ្ញុំប្រាប់អ្នកចុះសញ្ញាបត្រនិងចំណេះដឹងគ្រាន់តែធ្វើឲ្យអ្នកមានឱកាសចូលនៅលើវេទិកាចំនួន3ចំនួនរបស់ខ្ញុំប៉ុណ្ណោះខ្ញុំនៅទុកបាយឲ្យអ្នកញ៉ាំដល់ពេលនេះគឺចិត្តល្អណាស់ទៅហើយអ្នកកុំស្រមៃថាខ្ញុំនឹងឲ្យលុយអ្នកសំបីមួយកាក់ លោកប្រធានកុំភ្លេចថាការនោះគឺខ្ញុំតែជួយស្រោចស្រង់ក្រុមហ៊ុនដែលចិត្តខ្សែធនឲ្យរស់ឡើងវិញ គ្មានអ្នកក៏មាននាយកគម្រោងផ្សេងទៀតដែរអ្នកគ្រាន់តែជាក្របអុកដែលអាចផ្លាស់ប្ដូរបានគ្រប់ពេល ក្របខ្ចីប៉ុន្មានឆ្នាំមកនេះខ្ញុំបារម្ភពីក្រុមហ៊ុនត្រកូលគូខ្លាំងណាស់គុណបំណាច់របស់លោកប្រធានគូចាស់ខ្ញុំបានសងអស់ហើយនៅសល់ប្រាក់សំណងបន្តិចបន្តួចនេះចាត់ទុកថាជាការសងគុណចុងក្រោយរបស់ខ្ញុំចុះប្រាក់សំណងនឹងខ្ញុំមិនយកទេស្អែកខ្ញុំឈប់ហើយចាត់ទុកថាអ្នកចេះមើលកាលៈទេសៈស្អែកប្រព័ន្ធហុងម៉ុងនឹងដាក់ឲ្យប្រើជាផ្លូវការហើយរបាយការណ៍ទិន្នន័យវិភាគដែលស៊ូឈីងឈីងលួចយកទៅនឹងធ្វើឲ្យបញ្ហាដែលលាក់ទុកផ្ទុះឡើងក្រុមហ៊ុនត្រកូលគូចប់ហើយស្អែកប្រព័ន្ធហុងម៉ុងនឹងដាក់ឲ្យប្រើជាផ្លូវការហើយរបាយការណ៍ទិន្នន័យវិភាគដែលស៊ូឈីងឈីងលួចយកទៅនឹងធ្វើឲ្យផ្ទុះឡើងបញ្ហាដែលលាក់ទុកទាំងអស់ក្រុមហ៊ុនត្រកូលគូចប់ហើយហើយគាត់បែរជាគិតថាខ្ញុំទ្រាំនឹងសម្ពាធមិនបានសម្រាប់ចិត្តមិនពាក់ព័ន្ធជាមួយគាត់ទៀតពិតជាគួរឲ្យអស់សំណើចមែនអ៊ីចឹងអ្នកប្រញាប់ទៅធ្វើបែបបត់ឈប់ការងារទៅកុំនៅយូរនាំតែប៉ះពាល់ដល់បុគ្គលិកផ្សេងទៀតបានណែស៊ូយ៉ាវទៅហើយហេមិនដែលល្ងាចនឹងទៅញ៉ាំបាយលាគ្នាហេមិនបាច់ទេឃើញមុខអ្នកខ្ញុំលេបបាយមិនចូលទេហាស៊ូយ៉ាវអ្នកច្រណែនខ្ញុំមែនទេប្រព័ន្ធហុងម៉ុងចិត្តដាក់ឲ្យប្រើហើយលោកប្រធានគូបានសន្យាជាមួយខ្ញុំថានឹងឲ្យប្រាក់រង្វាន់3លានទៀតតែគួរឲ្យស្ដាយអ្នកអត់បានសំបីតែមួយរៀលអូមែនហើយភ្លេចប្រាប់អ្នកខ្ញុំបានប្រាប់អ្នករកស៊ីក្នុងវិស័យនេះអស់ហើយខ្ញុំបានផ្ដាំពួកគេរួចអស់ហើយថាអ្នកមិនត្រឹមតែចរិតអន់ទេថែមទាំងខ្ជិលច្រអូសឆ្លើយដាក់ថៅកែហើយវីមេដឹកនាំទៀតហើយថែមទាំងលួចឯកសារសម្ងាត់ក្រុមហ៊ុនទៀតអ្នកគឺជាចោរខ្ញុំគិតថាប្រហែលជាគ្មានក្រុមហ៊ុនណាហ៊ានទទួលអ្នកចូលធ្វើការទេស៊ូឈីងឈីងអ្នកគិតថាល្បិចក្មេងខ្មាំងរបស់អ្នកនឹងប្រើដាក់ខ្ញុំបានអីខ្ញុំសុំណែនាំខួរក្បាលរបស់អ្នកគួរតែខ្សែភ្លើងខ្លះទៅបើមិនអីចឹងទេមើលទៅដូចមនុស្សអត់ខួរអីចឹងអ្នកហ៊ានជេរខ្ញុំផងអីខ្ញុំប្រាប់អ្នកឲ្យហើយអ្នកត្រូវគេបិទផ្លូវអស់ហើយមួយជាតិនេះអ្នកមានវាសនាធ្វើជាអ្នកអនាម័យប៉ុណ្ណោះថ្ងៃក្រោយត្រូវដើរជូតផ្ទះលាងបង្គន់ឲ្យគេមិនអីទេញ៉ាំវីតាមីនជំនួយខួរក្បាលឲ្យច្រើនទៅបើគ្មានសមត្ថភាពទេកុំចេះតែនិយាយផ្ដេសផ្ដាសបើមិនអីចឹងទេចាំដល់ពេលប្រព័ន្ធហុងម៉ុងមានបញ្ហាអ្នកមកអង្វរខ្ញុំក៏គ្មានប្រយោជន៍ដែរខ្ញុំអង្វរអ្នកអីហាហាហាស៊ូយីងអ្នកកំពុងយល់សប្តាហ៍ថ្ងៃមែនទេជួយមើលឲ្យច្បាស់បន្តិចទៅឥឡូវនេះអ្នកគឺជាកណ្ដុរដែលគ្រប់គ្នាស្អប់ខ្ពើមទៅហើយរសជាតិដែលបានជន់ឈ្លីរៀមច្បងបែបនេះពិតជាមិនអន់ទេអ្នកហាត់ការស៊ូថ្ងៃនេះអ្នកញ៉ាំខ្ទឹមច្រើនណាស់មែនទេបានជាមាត់ធំលេះជួយកុំនិយាយរកខ្ញុំទៀតអីខ្ញុំជាមនុស្សប្រកាន់រឿងអនាម័យអ្នកកុំមកស្រែកដាក់ខ្ញុំឲ្យសោះណាតាំងពីតូចមកខ្ញុំខ្លាចឆ្កែណាស់ហើយកាន់តែខ្លាចឆ្កែដែលមាត់ស្អុយអ្នកចេញទៅអ្នកស្រីថោកទាបសន្តិសុខចាប់បោះគេចេញទៅក្រៅទៅ ឲ្យមនុស្សគ្រប់គ្នាបានឃើញថាអ្នកណាគឺជាឆ្កែដែលក្រុមហ៊ុនបោះចោលឲ្យពិតប្រាកដ ប្រធានស៊ូបានហើយប្រព័ន្ធចិត្តដាក់ឲ្យដំណើរការហើយនៅសល់តែប៉ុន្មានវិនាទីទៀតប៉ុណ្ណោះប្រព័ន្ធនឹងដំណើរការហើយ ខ្ញុំជាមនុស្សចិត្តទូលាយខ្ជិលប្រកាន់នឹងអ្នកណាស់ រាប់ថយក្រោយ5វិនាទី5 4 3 2 1ប្រព័ន្ធហុងម៉ុងដំណើរការជាផ្លូវការការប្រព័ន្ធហុងម៉ុងដំណើរការជាផ្លូវការជាផ្លូវការមានរឿងអីហ្នឹងមិនក៏ទាំងអស់ចឹងលឿនឡើងធ្វើមិនទាន់ទេងាប់ហើយធ្វើមិនទៅនិយាយមកមើលថានេះមានរឿងអីហេតុអ្វីបានជាប្រព័ន្ធហុងម៉ុងទាំងពេលដាក់ឲ្យដំណើរការបែបនេះមានអ្នកណាអាចប្រាប់ខ្ញុំបានទេថាវាមានរឿងអីឲ្យពិតប្រាកដលោកគូគឺកូដផ្នែកខាងក្រោមមានបញ្ហាឈីងការធ្វើតេស្តរបាយការណ៍កូដគឺអ្នកជាអ្នកធ្វើមិនមែនអ្នកធានាប្រាប់ខ្ញុំទេថាការដាក់ឲ្យដំណើរការនឹងគ្មានបញ្ហានោះ ទិន្នន័យសំខាន់នៃរបាយការណ៍ទាំងនេះសុទ្ធតែស៊ូយីងជាអ្នកធ្វើពីមុនមកទេខ្ញុំគ្រាន់តែកែសម្រួលបន្តពីលើអ្វីដែលគាត់ធ្វើប៉ុណ្ណោះនេះសុទ្ធតែជាកំហុសរបស់ស៊ូយីង ស៊ូយីងអ្នកឈប់ភ្លាម លោកគូរកខ្ញុំមានការអីមែនទេ ខ្ញុំបញ្ជាឲ្យអ្នកដោះស្រាយបញ្ហានេះឲ្យខ្ញុំឥឡូវនេះភ្លាមលោកវ៉ាងចិត្តមកដល់ហើយ ខ្លាចថាមិនបានទេខ្ញុំទើបតែធ្វើលិខិតឈប់ពីការងាររួចរាល់លែងជាបុគ្គលិករបស់ក្រុមហ៊ុនលោកទៀតហើយ អ្នកណាអនុញ្ញាតឲ្យអ្នកឈប់ លោកភ្លេចហើយមែនទេគឺលោកគូខ្លួនឯងនឹងហើយដែលឲ្យខ្ញុំឈប់ពីការងារកាលពីម្សិលមិញនោះខ្ញុំមិនមែនទេលោកប្រធានគូ អ្នកពិតជាមិនចេះប្រើខួរក្បាលចងចាំសោះទុកវាធ្វើជាគេមរតកធ្វើអីស៊ូយិន ហេតុអីអ្នកនិយាយជាមួយខ្ញុំបែបនេះ អ្នកលែងទុកខ្ញុំជាថៅកែក្នុងភ្នែកហើយមែនទេអាទោះបីជាអ្នកចង់ឈប់ធ្វើការក៏ដោយក៏ត្រូវដោះស្រាយបញ្ហាឲ្យចប់សិនចាំទៅយ៉ាងណាមិញគម្រោងហុងម៉ុងគឺជាគម្រោងដែលអ្នកទទួលខុសត្រូវមិនមែន បានប្រគល់គម្រោងហុងម៉ុងនេះទៅឲ្យស៊ូឈីងឈីងរួចហើយតើដែលជានិស្សិតឆ្នើមមកពីបរទេសនោះអីចឹងវាមានពាក់ព័ន្ធអីជាមួយខ្ញុំទៀត អ្នកកុំចេះតែគិតប្រយោជន៍ផ្ទាល់ខ្លួនពេកចាញ់ប្រៀបគេខ្លះនៅក្នុងក្រុមហ៊ុនក៏ជាសំណាងដែរ បើថាចាញ់ប្រៀបគេជាសំណាងចឹងអ្នកយកសំណាងនឹងទាំងអស់ទៅ ស៊ូយិនឥឡូវនេះចរិតអ្នកនិយាយស្ដីចង់ធ្វើជាមនុស្សរមើលគុណមែនទេកុំភ្លេចថាអ្វីដែលអ្នកមានថ្ងៃនេះគឺដោយសារតែប៉ារបស់ខ្ញុំជួយឧបត្ថម្ភនិងលើកស្ទួយអ្នកកាលពីមុន អ្នកកំពុងតែយកគុណធម៌មកគៀបសង្កត់ខ្ញុំមែនទេពីមុនមកខ្ញុំយល់មុខលោកពូគូទើបខ្ញុំខំប្រឹងធ្វើការឲ្យក្រុមហ៊ុននេះប៉ុន្តែទោះជាគុណបំណាច់ធំប៉ុណ្ណាក៏មានថ្ងៃសង្អស់ដែរ ចង់ធ្វើជាមនុស្សរមើលគុណនៅមានហេតុផលច្រើនទៀតពិតជាមុខក្រាស់មែន ការគោរពគ្នាទៅវិញទៅមកគឺជាព្រំដែនកំណត់ទំនាក់ទំនងរវាងមនុស្សគឺដូចជាកញ្ចក់អ្នកធ្វើដាក់ខ្ញុំបែបណាខ្ញុំនឹងធ្វើដាក់អ្នកបែបហ្នឹងនេះជាច្បាប់ហើយក៏ជាការគួរសមដែរ លោកប្រធានតូចលោកប្រធានធំខវីដេអាមកគូរួយប្រព័ន្ធហុងម៉ុងគ្រាន់តែដាក់ឲ្យប្រើភ្លាមក៏គាំងនេះមានរឿងអីបង្កបញ្ហាធំយ៉ាងនេះតើអ្នកនៅចង់ធ្វើជាប្រធានក្រុមហ៊ុនគូទៀតឬអត់ប៉ាគឺខ្ញុំចុះទូរស័ព្ទស៊ូយិនខមិនចូលចឹងគម្រោងមានបញ្ហាបន្តិចបន្តួចនាងខឹងហើយចង់សុំឈប់ហុចទូរស័ព្ទនាងទៅខ្ញុំនិយាយជាមួយនាងសៀវយិនអ្នកធ្លាប់សន្យានឹងខ្ញុំថានឹងជួយមើលថែក្រុមហ៊ុនឲ្យបានល្អឥឡូវនេះក្រុមហ៊ុនកំពុងមានបញ្ហាហេតុអីអ្នកដាច់ចិត្តឈប់ធ្វើការចោលបែបនេះ លោកពូគូខ្ញុំ ពូដឹងថាប៉ុន្មានឆ្នាំនេះអ្នកបានធ្វើរឿងជាច្រើនដើម្បីក្រុមហ៊ុនអ្នកចង់ទៅរកកន្លែងល្អជាងនេះដើម្បីអភិវឌ្ឍខ្លួនពូមិនខាត់អ្នកទេប៉ុន្តែយ៉ាងហោចណាស់ក៏ត្រូវបំពេញតួនាទីចុងក្រោយឲ្យចប់សិនដែរក្រុមហ៊ុនគូគឺជាកម្លាំងញើសឈាមរបស់យើងយកដល់មុខលោកពូហ្គាតែធ្លាប់បារម្ភពីអ្នកខ្លាំងសូមអ្នកជួយផងបានទេ លោកពូកាសណា អាយ៉ាជាវយេងខានជួបគ្នាយូរអ្នកស្គមជាងមុនហើយរដូវរងាចូលមកដល់ហើយយកអាវទាំងនេះទៅរៀនសូត្រថត់នឿយប្រយ័ត្នផ្ដាសាយណាមកនេះ ខ្ញុំមិនចង់បានទេ អាយ៉ាយកទៅចន់បាច់គូសំជាមួយលោកពូហ្គាទេយកទៅមកនេះយកទៅ អរគុណលោកពូហ្គាមិនបាច់គូសំអីទេលោកពូហ្គាមិនបាច់បារម្ភទេខ្ញុំនឹងខិតខំរៀនសូត្រដើម្បីឆាប់បានចូលធ្វើការនៅក្រុមហ៊ុនហ្គាជួយរំលែកការងារអ្នក ហាហាហាល្អ ឲ្យមនុស្សគ្រប់គ្នាបានឃើញថាអ្នកណាគឺជាឆ្កែដែលក្រុមហ៊ុនបោះចោលឲ្យពិតប្រាកដ ប្រធានស៊ូបានហើយប្រព័ន្ធចិត្តដាក់ឲ្យដំណើរការហើយនៅសល់តែប៉ុន្មានវិនាទីទៀតប៉ុណ្ណោះប្រព័ន្ធនឹងដំណើរការហើយ ខ្ញុំជាមនុស្សចិត្តទូលាយខ្ជិលប្រកាន់នឹងអ្នកណាស់ រាប់ថយក្រោយ5វិនាទី5 4 3 2 1ប្រព័ន្ធហុងម៉ុងដំណើរការជាផ្លូវការការប្រព័ន្ធហុងម៉ុងដំណើរការជាផ្លូវការជាផ្លូវការមានរឿងអីហ្នឹងមិនក៏ទាំងអស់ចឹងលឿនឡើងធ្វើមិនទាន់ទេងាប់ហើយធ្វើមិនទៅនិយាយមកមើលថានេះមានរឿងអីហេតុអ្វីបានជាប្រព័ន្ធហុងម៉ុងទាំងពេលដាក់ឲ្យដំណើរការបែបនេះមានអ្នកណាអាចប្រាប់ខ្ញុំបានទេថាវាមានរឿងអីឲ្យពិតប្រាកដលោកគូគឺកូដផ្នែកខាងក្រោមមានបញ្ហាឈីងការធ្វើតេស្តរបាយការណ៍កូដគឺអ្នកជាអ្នកធ្វើមិនមែនអ្នកធានាប្រាប់ខ្ញុំទេថាការដាក់ឲ្យដំណើរការនឹងគ្មានបញ្ហានោះ ទិន្នន័យសំខាន់នៃរបាយការណ៍ទាំងនេះសុទ្ធតែស៊ូយីងជាអ្នកធ្វើពីមុនមកទេខ្ញុំគ្រាន់តែកែសម្រួលបន្តពីលើអ្វីដែលគាត់ធ្វើប៉ុណ្ណោះនេះសុទ្ធតែជាកំហុសរបស់ស៊ូយីង ស៊ូយីងអ្នកឈប់ភ្លាម លោកគូរកខ្ញុំមានការអីមែនទេ ខ្ញុំបញ្ជាឲ្យអ្នកដោះស្រាយបញ្ហានេះឲ្យខ្ញុំឥឡូវនេះភ្លាមលោកវ៉ាងចិត្តមកដល់ហើយ ខ្លាចថាមិនបានទេខ្ញុំទើបតែធ្វើលិខិតឈប់ពីការងាររួចរាល់លែងជាបុគ្គលិករបស់ក្រុមហ៊ុនលោកទៀតហើយ អ្នកណាអនុញ្ញាតឲ្យអ្នកឈប់ លោកភ្លេចហើយមែនទេគឺលោកគូខ្លួនឯងនឹងហើយដែលឲ្យខ្ញុំឈប់ពីការងារកាលពីម្សិលមិញនោះខ្ញុំមិនមែនទេលោកប្រធានគូ អ្នកពិតជាមិនចេះប្រើខួរក្បាលចង់ចាំសោះទុកវាធ្វើជាគេមរតកធ្វើអីស៊ូយិន